សិទ្ធសេរីទាំងអស់គ្នាកែខ្នន់កែកំណត់ររៀបប្រជាតើអ្នកយល់ទេបងប្អូនណាបើគេជឿកំពីបែបហ្នឹងណាជឿកំពីបែបហ្នឹងណាបើនៅក្នុងចំនួនពុទ្ធកាលដែលប្រពុតលោកត្រាស់ដឹងណាលោកគង់បជននៅនោះក៏មិនត្រាស់ដឹងដែរពួកហ្នឹងត្រាស់មិនរួចពួកអីពួកប្រពុតមានបំណងឲ្យយល់ហើយចុះពួកហ្នឹងលេងរហូតទីតែជឿណាទោះបីជាពុតប្រពុតគង់នៅក៏ត្រាស់ដឹងមិនរួចដែរត្រាស់មិនរួចហើយមិនដឹងជាគេជឿប៉ុណ្ណាបងប្អូនពីព្រោះគ្រាន់តែកំពីនេះគេប្រាប់ថានឹងជាពុទ្ធដីកាជឿប៉ុណ្ណឹងហើយចុះតម្រាំតែពាក្យដែលធ្លាក់ចេញពីព្រះអង្គរបស់ព្រះអង្គទៀតមិនដឹងជឿប៉ុណ្ណាធ្លាក់ចេញមកចូលដល់តិចជឿធ្លាក់ចេញមកចូលដល់តិចជឿចំណែកព្រះសម្មាសម្ពុទ្ធលោកចង់ឲ្យយល់សោះហើយឯងនឹងរកទីតែជឿកំពីជឿប៉ុណ្ណឹងទៅហើយចុះតម្រាំតែពាក្យដែលធ្លាក់មកពីពាក្យធ្លាក់មកពីព្រះអង្គរបស់ព្រះសម្មាសម្ពុទ្ធនឹងជឿប៉ុណ្ណាហើយតែចូលដល់ផ្លូវជឿរកត្រាស់ដឹងឃើញអ្នកត្រាស់ដឹងទាំងអស់គឺអ្នកឆ្លាតក៏តែអ្នកយល់អីយល់រឿងអត្តបង្កដែលព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងហ្នឹងហើយយល់បច្ចេកទេសពិសោធន៍ហើយអង្គុយពិសោធន៍ឃើញខ្លួនឯងសត្វតែត្រាស់ដឹងទាំងអស់អ្នកត្រាស់ដឹងទាំងអស់សត្វតែអ្នកយល់ទាំងអស់ហើយបើពួកនឹងប្រើរបៀបយ៉ាងពួកនឹងជាពួកអ្នកសាសនាសុខសាន្តបងប្អូនជាពួកអ្នកសាសនាសុខសាន្តបងប្អូនត្រូវត្រួតពិនិត្យអំពីដួងចិត្តរបស់មនុស្ស5ក្រុមទី1គឺអ្នកសាសនាទី2គឺអ្នកផ្ដាច់ការទី3គឺអ្នកជាតិនិយមទី4គឺអ្នកប្រជាធិបតេយ្យនិងទី5គឺអ្នកដែលមានចិត្តធម៌ពួកអ្នកសាសនាបងប្អូនចំពេញតួជាមនុស្សអាក្រក់ជាងគេបំផុតគឺជាមនុស្សអាត្មានិយមបងប្អូនចំណាំមើលចុះព្រះគេថាម៉េចគេចាប់ដើមធ្វើតាមព្រះគេដោយឥតល្អៀងពីព្រោះគេចាប់បានប្រយោជន៍ផ្ទាល់ខ្លួនរបស់គេសូម្បីតែឲ្យអ្នកដទៃស៊ីហ្នឹងក្នុងរូបភាពណាក៏ដោយជារូបភាពប៉ុនក៏ដោយជារូបភាពជួយក៏ដោយគ្រាន់តែជាមធ្យោបាយដើម្បីបានប្រយោជន៍មកខ្លួនគេទេទោះបីជាមើលឃើញជារូបភាពជួយអ្នកដទៃគ្រប់រូបភាពណាក៏ដោយសុទ្ធសឹងតែដើម្បីប្រយោជន៍ផ្ទាល់ខ្លួនរបស់គេទេធ្វើអត់ល្អៀងពីពាក្យព្រះរបស់គេប្រាប់ទេពីពាក្យរបស់ម៉ែយើងឲ្យយើងតែមួយជាតិហ្នឹងទេតែស្រាប់ហើយតូនឈឹងអត់មានកើតតាជាថ្មីទេប៉ុន្តែសង្កតធម៌ជាធម៌មានបច្ច័យដើម្បីបង្កបង្កើតឲ្យទៅជាអាថ្មីមួយទៀតប៉ុន្តែមិនមែនយើងទេដូចមុំអញ្ចឹងណាវានៅឡើងកំពង់អញ្ចឹងណាយ៉ាងតែថ្ងៃមួយយើងដើរទៅដល់ឃើញបាត់អាភ្នំហ្នឹងមនុស្សមានហេតុផលហើយច្បាប់ធម្មជាតិវាខិតក្រោមហេតុផលអញ្ចឹងមនុស្សមិនអាចទទួលយកបានទេស្អែកឡើងទៅបាត់ភ្នំនោះងាប់ហើយទុំមួយតបូលតែមួយថ្ងៃសោះបាត់អាចទទួលយកមិនបានបើមានទីណាដាក់មីងបាត់អីក៏វាមានកតិចកទីនៅក្បែរនឹងដែរស្អីក៏វាតូនឆឹកត្បង់វាអត់មានវាមិនដែលទៅមិនរួចមនុស្សអញ្ចឹងមនុស្សរត់ត្រាស់ដឹងហើយពួកមនុស្សអត់ជឿហើយច្បាប់ធម្មជាតិវាអញ្ចឹងមែនវាត្រូវតែបាត់ពីកន្លែងហ្នឹងវាត្រូវតែទៅកន្លែងណាមួយទៀតមិនថាហើយទៅនឹងទៅដល់តាមខេត្តសពទៀតណាមិនទៅរបៀបខុសខ្លួនអញ្ចឹងទៅវារួចក្នុងមិនណាហោះទៅកើតទៅមិនរួចទេមនុស្សមិនអាចទទួលយកគ្មានហេតុផលមិនសមរម្យបានទេអានឹងមនុស្សច្បាប់ធម្មជាតិវាធ្វើមកបងប្អូនអាមនុស្សមួយហ្នឹងវាលឹកចូលក្នុងដីផ្លឹកវាជ្រែកវាញៀតដីហ្នឹងវារុញបន្តគ្នាទៅកើតនៅក្នុងមួយទៀតចម្ងាយ1គីឡូពីនឹងទៅឧទាហរណ៍សួរតែអាភ្នំចាក់ហ្នឹងវាបានទៅអត់តបកភ្នំចាក់នេះវាបានទៅអត់វាបានទៅទេដីនៅកន្លែងហ្នឹងបងប្អូនឃើញរូបបងប្អូននេះងាប់ទៅនៅដីហ្នឹងទៅណាទៅហ្នឹងតាំងបងប្អូនយកថាពលឹងទៅអាហ្នឹងតែត្រូវនិយាយគ្នាទៀតអត់ចេះពលឹងទៅទេបងប្អូននៅក្នុងហ្នឹងវាបាត់ក្រឹបវាលាក់ក្រឹបចូលទៅក្នុងដីទៀតវាមានកម្លាំងធាតុរុញយ៉ាងរុញមកពីដីទៅទៅប៉ោពីភ្នំក្នុងមួយប៉ោពីនោះមួយហើយអាប៉ោងនោះណាជាមួយនឹងអាភ្នំចាស់ដែលលឹកទៅមានទំនាក់ទំនងវាច្បាស់លាស់ណាស់បើអានេះលឹកលឿនឯនោះពោលឡើងទៅទួចឆ្លើនហ្មងមកពីអីមកពីអានេះលឹកលឿនបើពេលអានេះលឹកយឺតបន្តិចទៅឯនោះប៉ោងឯនោះរៀងរៀងបន្តិចទៅវាមានទំនាក់ទំនងនេះចឹងកម្មរបស់អត្តចាស់មានទំនាក់ទំនងរវាងអត្តថ្មីប៉ុន្តែមិនមែនយើងទៅទេយើងគឺទាំងមូលសង្ខារធម៌គឺទាំងមូលវាគុំគ្នាដើម្បីមានជីវិតគឺគុំគ្នាដើម្បីមានដូចមនុស្ស2នាក់ណាផ្អែក
นองเนี่ยจังนะจุ่มเท้าอาจจะเท้าไอ้บ้านมันนึกมันเนี่ยไอ้จะบ้านเนี่ยไอ้จะดักง่าเมียนปีเนี่ยไอ้เนี่ยเนี่ยอาบังไอ้เนี่ยเนี่ยเมียนบ้านนะลูกตาได้เมียนตักปีมาไอ้ขนองเนี่ยบ้านเยอะในบ้านจีบัดแปลกนั่นจีบัดโดนจุ่มเท้าจ้ะเวทนี้สัญญาสำคัญอย่างเงี้ยคือในกลุ่มเนี่ยใจจริงลำโพจีบัดไปเนี่ยครับวิอห้าลำโพจีบัดตั้งอห้าเลยจะจีบัดกันจีบัดก็จะกำเนิดราคาตัวการลดการลดแค่แต่ลดการใบเดียวต่อคนนั้นจีบัดอ่ะแต่การสมาธิกับใจการจีบัดจีนต้องอ่ะต่อเป็นงอมได้เป็นตอนอัดกำลังตอนแต่กำลังให้บางคนเอาตอนเทียนได้นะกำลังบางคนว่ากำลังอ๋อกำลังแบบเทียนได้กูเทียนเขาตัดยมเยอะแต่การบางคนถ้าจะไม่บังจะบางคนหรือบางคนมันต้องได้บางจานนะเรื่องสมาธิเนี่ยตราดังลงเป็นจานนะลงเป็นตอนเกินเย็นยมไปเยอะแต่การบางคนถ้าได้มันหรือบางคนจะปั๊บพอมาเย็ดนะเปลี่ยนเบอร์มันเอาลือเทศาจะมันกี่ท่าตบเล่นจังไปตะเยอะเยอะตะโจตะเจี๊ยเนี่ยตอนเตยอันนั้นเทศาจะมันถ้าไปโดนจะยงโยดมมอกุ๊บจังอะวิเตยจังอะปัญจามปัญญาเตยจังนี่นะวิเวทเทียดอีนะวิอัพเทียดเต้จนรอบมีบางปอนมีขยมเตยบางปอนมีโมเลกุลบักเจ้ามีโมเลกุลเป็นขยมใหญ่แต่มีโรลล์แค่เนี่ยมีแค่ย้อนที่แต่ต่อไปอาจโกนโมเลกุลเป็นในกระดาษตะเกียบบางปอนต้องมีแค่ต่อเนี่ยแต่มีแต่ย้อนในกระดาษตะเกียบใช่มีย้อนบางปอนอันเดลีนั่นคือพิจารณาวิธีขูดตายังไม่ใช่วิธีดังท่าตำแหน่งไอ้ตำแหน่งไอ้รถชัดต้องอัดตันไหนนั่นลองคงบ่าวตัวตันไหนจิตเทียดโมเลกุลในการบ้านน่ะตอนนี้จิตเทียดนักบ่าวบางปอนปันป่าอยู่มีโจมนักเฉินเบย์มีอัดแมนเทียดเลยมีเจียกำลังบางทีเราบางปอนแต่ทอดรูปอะบางปอนจะจับขึ้นรูปบ้างก็เนี่ยตาวิเมตเทียดไอ้ตรงนั้นวิอัดเทียดไอ้เต้วิอัดเทียดเต้วิเมตแต่กำลังบางวิเมตเทียดต้องเป็นเป้าอ่ะตีนั่งหลังตำรวจมาได้วิอัดเทียดเต้วิเมตแต่กำลังนั่งหมอบตั้งแต่น้องอ่ะมันแต่น้องเจี๊ยบไอ้บางปอนนั่นน้องกิจการจมจับมาบางปอนจมจับอ่ะเป็นบางปอนย่อมใหญ่การบางปอนจังวิเมตตั้งเทียดไอ้น้ำเป็นตั้งแต่กำลังนะมันบางปอนตั้งยังเป็นตับจับลูกคำเป็นนานใหญ่จับตั้งยัดตั้งจับเนาะงออันนั้นว่าต่อยเลยจับตั้งเม็ดมาลงลายเป็นน้ำเจี๊ยบเนาะเป็นตั้งจับมั้ยตัวเทียดได้เอาเป็นเทียดได้เป็นบางปอนกุยในหมดตึกมวยงวดปลายกุยงวดปลาย